ពិធីក៏លោកជាសវណ្ណរិទ្ធបង្ហោសារលើកឡើងចំចំបែបនេះក្រោយឃើញលោកវណ្ដាបង្ហាញវត្តមានព្រឹត្តិការណ៍ធំលើពិភពលោកនៅប្រទេសបារាំងជាការពិតណាស់ថ្មីថ្មីនេះតារាចម្រៀងរ៉េបដ៏ល្បីល្បាញលោកវណ្ដាបានឡើងសម្ដែងនៅចម្រៀងមួយបទ Time to Rise ដើម្បីបិទនៅព្រឹត្តិការណ៍អូឡាំពិកឆ្នាំ2024នៅឯប្រទេសបារាំងដែលបានធ្វើឲ្យអ្នកគាំទ្រមានមោទនភាពជាខ្លាំងដែលតារាប្រុសរូបនេះបាននាំយកសិល្បៈខ្មែរទៅកាន់ឆាកអន្តរជាតិមួយកម្រិតទៀតជាពិសេសវណ្ដាបានធ្វើឲ្យអ្នកកាសែតរបស់បារាំងបានមានការចាប់អារម្មណ៍ទៅលើលោកជាខ្លាំងក្នុងនាមជាសិល្បករដ៏មានប្រិយភាពដែលបានឡើងឆាកបង្ហាញវត្តមានដ៏អស្ចារ្យមួយនេះជាមួយគ្នានេះកាសែត Lee Parisien ចុះផ្សាយអត្ថបទមួយមានចំណងជើងថាពិធីបិទព្រឹត្តិការណ៍អូឡាំពិកឆ្នាំ2024តើតារាចម្រៀងរ៉េបវណ្ដាជាណាតើនរណាជាអ្នកដែលបានសម្ដែងលើឆាកមួយនេះខ្លឹមសារសង្ខេបនៃអត្ថបទនោះបានឲ្យដឹងដូចនេះថានៅក្នុងការសម្ដែងដ៏អស្ចារ្យនោះប្រជាជនបារាំងភាគច្រើនមិនធ្លាប់ស្គាល់វណ្ដាទេវណ្ដាមានដើមកំណើតជាខ្មែរអាយុ27ឆ្នាំនិងអាចច្រៀងរ៉េបបានពីរភាសាគឺអង់គ្លេសនិងខ្មែរមានកិត្តិនាមល្បីល្បាញវីដេអូចម្រៀងទទួលបានការទស្សនារាប់លានលើ YouTube ព្រមទាំងមានអ្នកចុច Subscribe ដល់ទៅជាង4លានបណ្ដាលឲ្យវណ្ដាអាចជ្រែកចូលក្នុងទីផ្សារសិល្បៈអន្តរជាតិពិសេសមានឈ្មោះក្នុងវិស័យតន្ត្រីអាស៊ីអាគ្នេយ៍កាលពីខែមិថុនាវណ្ដាគឺជាតារាចម្រៀងខ្មែរដំបូងគេដែលអាចឡើងសម្ដែងក្នុងកម្មវិធី Sabidi Fest ប្រារព្ធនៅសហរដ្ឋអាមេរិកបន្ថែមពីនេះអត្ថបទជាភាសាបារាំងនេះក៏បានលើកសរសើរពីស្នាដៃរបស់វណ្ដាដែលបានយកឧបករណ៍ខ្មែរគឺចាប៉ីដងវែងបង្ហាញនៅក្នុងចម្រៀងរ៉េបថែមទៀតផងងាកទៅកាន់ពិធីករលោកជាសវណ្ណរិទ្ធក៏មានមោទនភាពខ្លាំងណាស់ដែរចំពោះតារាចម្រៀងរ៉េបដ៏ល្បីរូបនេះលោកបានបង្ហោះសម្ដែងលើកឡើងបែបនេះថាសប្រាយខ្លាំងណាស់វណ្ដាបង្ហាញវត្តមានក្នុងកម្មវិធីបិទព្រឹត្តិការណ៍អូឡាំពិកដែលជាព្រឹត្តិការណ៍ធំលើលោកនៅប្រទេសបារាំងសូមរំលឹកថាការប្រកួតកីឡាអូឡាំពិករដូវក្តៅក្រុងប៉ារីសប្រទេសបារាំងឆ្នាំ2024បានចាប់ផ្ដើមនៅថ្ងៃទី26ខែកក្កដាដល់បិទបញ្ចប់នៅយប់ថ្ងៃទី11ខែសីហាឆ្នាំ2024សហរដ្ឋអាមេរិកបានទទួលមេដាយច្រើនជាងគេ126មេដាយមាស40ប្រាក់44និងសំរឹទ្ធ42តាមពីក្រោយដោយប្រទេសចិន91មេដាយមាស40ប្រាក់27និងសំរឹទ្ធ24និងជប៉ុន45មេដាយមាស20ប្រាក់13និងសំរឹទ្ធ13ខណៈម្ចាស់ផ្ទះបារាំងឈរនៅលេខ5មាន64មេដាយមាស16ប្រាក់26និងសំរឹទ្ធ22សូមរំលឹកថាតារាចម្រៀងរ៉េបវ័យក្មេងបណ្ដាពុះពៀឧបសគ្គក្រាស់ក្រែលតម្រាំសាងភាពល្បីរន្ទឺដូចសពថ្ងៃលើកឡើងពីកម្ពុជាតារាចម្រៀងរ៉េបបណ្ដាដែលល្បីខ្លាំងប៉ុន្មានឆ្នាំចុងក្រោយនេះគ្មាននរណាមិនស្គាល់នោះទេព្រោះលោកមិនត្រឹមតែច្បាមបានល្បីល្បាញនៅក្នុងស្រទាប់យុវវ័យប៉ុណ្ណោះទេតែម្ចាស់បទ Time to Rise ទាំងក្មេងៗហើយគេឈ្មោះបានសុសសាយក្លិនក្រអូបចេញទៅដល់ឆាកអន្តរជាតិថែមទៀតផងពិសេសប្រទេសក្នុងតំបន់អាស៊ាននិងប្រទេសភូមិផងរបងចាប់គ្នាមិនខុសពីសិល្បករផ្សេងៗតារាចម្រៀងពេញដោយមហិច្ឆតារូបនេះមានប្រវត្តិជូរចត់ណាស់ហើយលោកបានតស៊ូពុះពៀរឧបសគ្គក្នុងវិស័យសិល្បៈជាច្រើនឆ្នាំដូច្នេះសពគ្រប់បែបយ៉ាងដែលនៅពេលនេះវាមិនមែនជាភាពចៃដន្យនោះឡើយវណ្ដាមានឈ្មោះពិតថាម៉ាន់វណ្ដាកើតនៅថ្ងៃទី22ខែមករាឆ្នាំ1997លើទឹកដីខេត្តព្រះសីហនុលោកជាកូនពៅក្នុងចំណោមបងប្អូនប្រុស2នាក់បងប្រុសរបស់លោកមានឈ្មោះថាម៉ាន់វណ្ឌីបើយើងត្រឡប់ទៅអតីតកាលគ្រួសាររបស់វណ្ដាមានជីវភាពមិនសូវធូរធារប៉ុន្មានទេរហូតពេលមួយលោកនិងឪពុកម្ដាយត្រូវទៅសុំស្នាក់អាស្រ័យនៅវត្តមួយកន្លែងនៅក្រុងព្រះសីហនុដើម្បីជួយ
យសម្រាលបន្ទុកគ្រួសារដែលកំពុងពិបាកបណ្ដាធ្លាប់ប្រកបរបរជាអ្នកកោះដូងលក់នៅផ្សាររហូតលោកសាក់រូបដើមដូងនៅលើដៃដើម្បីបញ្ជាក់ពីអត្តសញ្ញាណរបស់ខ្លួនឯងនិយាយដល់ក្តីស្រមៃកាលពីតូចគ្រប់ពេលដែលអ្នកសួរថាធំឡើងចង់ធ្វើអ្វីវណ្ដាតែងឆ្លើយប្រាប់ថាលោកចង់ក្លាយជាតារាឬតារារ៉េមប៉ុន្តែពេលនោះគ្រូនិងមិត្តភ័ក្តិមួយចំនួនបែរជាសើចចំអកហើយមើលងាយទៅវិញការសើចចំអកនិងការមើលងាយទាំងនោះមិនបានធ្វើឲ្យយុវជនរូបនេះទន់ជ្រាយឡើយទោះទៅវិញកន្លងពេលសិក្សានៅវិទ្យាល័យលោកបានចាប់ផ្ដើមរៀនបង្កើតចង្វាក់ភ្លេងនិងតែងនិពន្ធទំនុកច្រៀងនៅកន្លងឆ្នាំ2009ដោយសារចិត្តប្រតិព័ទ្ធជាប់ជាមួយនឹងតន្ត្រីតាំងតែពីកំណើតបូករួមទាំងចំណូលចិត្តលើបទចម្រៀងបែបរ៉េបនៃចង្វាក់ហ៊ីបហបព្រមទាំងមានសេចក្តីស្រមៃផងនោះវណ្ដាបានសម្រេចចិត្តស្ពាយមហិច្ឆតារបស់ខ្លួនចាក់ចេញពីទឹកដីកំណើតរាជធានីភ្នំពេញដើម្បីតាមរកសុបិនដ៏ធំនោះដោយមានលុយត្រឹម100ដុល្លារមកចាប់ខ្លួនតែប៉ុណ្ណោះជីវិតនៅទីក្រុងភ្លើងពណ៌មិនមែនជារឿងងាយស្រួលឡើយពេលមកដល់ភ្នំពេញដំបូងវណ្ដាបានស្នាក់នៅក្នុងវត្តហើយលោកគ្មានសូម្បីមធ្យោបាយធ្វើដំណើរផ្ទាល់ខ្លួនតែដោយសារភាពអត់ធ្មត់និងការតស៊ូដើម្បីសម្រេចសុបិនលោកបានហាត់រៀនកាត់សម្រួលតន្ត្រីនិងភ្លេងជាមួយមិត្តភ័ក្តិជារៀងរាល់ថ្ងៃរហូតដល់ឆ្នាំ2016ទើបលោកបញ្ចេញស្នាដៃបទចម្រៀងដំបូងគេបង្អស់ចំណងជើងថាគេជាអ្នកណាដែលបទនេះទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីយុវវ័យនាពេលនោះហើយគ្រប់គ្នាក៏ចាប់ផ្ដើមស្គាល់ឈ្មោះលោកពីពេលនោះមកគេជាអ្នកណាជាចំណុចចាប់ផ្ដើមនឹងការបើកទំព័រចូលវិស័យសិល្បៈរបស់តារាចម្រៀងរ៉េបរូបនេះ